អញ្ញាគោរពជម្រាបសួរលោកលោកស្រីអ្នកកញ្ញាប្រិមត្តទូរទស្សន៍ជនជាទីគោរពនិងជាទីរាប់អានសូមស្វាគមន៍មកកាន់កម្មវិធី1 2 3 Express មួយសប្តាហ៍គឺលឿនមែនទែនមករិតចាវើចុះវល់ឡើងមកចុះវល់ឡើង6ថ្ងៃទៅកន្លងផុតជួបបងប្អូនជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីរបស់យើងគិតថាបងប្អូនទាំងនេះកំពុងតែតន្ទឹងរង់ចាំអត់មើលបន្តទៀតសប្តាហ៍ថ្មីចុះមកដល់តារាគុនយុនឹងជាសភាបរោះជាសភានារីមានអ្វីដែលខ្លាយក្នុងការផ្ដល់ជូនទៅកាន់បងប្អូនទាំងអស់គ្នានិយាយរួមតារាគុនយុសភាបរោះឬក៏សភានារីប៉ុន្តែចង់បញ្ជាក់ថាសភាបរោះសភានារីមិនសំខាន់ទេព្រោះសំខាន់កម្មវិធីរបស់យើងមានតែបរោះមានតែនារីឆ្លាស់គ្នាគ្រប់សូវហើយត្រូវហ្នឹងហើយអញ្ចឹងជាតារាគុនយុជាសភាបរោះយើងមានតែបកាត់ផ្សាយខាងនារីជាតារាគុនយុជានារីបេក្ខជនបេក្ខជនវិញបាទអញ្ចឹងនៅក្នុងថ្ងៃនេះផងដែរសម្រាប់កម្មវិធីរបស់យើងក៏បានអញ្ជើញតារាគុនយុយើងមួយរូបបាទជាតារាគុនយុវ័យក្មេងតែមានសមត្ថភាពបាទនៅក្នុងវិស័យសិល្បៈរបស់យើងទាំងផ្នែកជំនាញទាំងការនិពន្ធផ្សេងៗនោះចា៎បាទទីណាបែបស្គាល់ច្បាស់ជាងបងខ្ញុំតាំងតចាប់ដើមស្គាល់គាត់ដែរពោលបើមិនមែនមែនទេគាត់ហ្នឹងគេហៅថា new talent ហ្មងបងរិតចា៎ភាសាភាសាយុវវ័យសម័យថ្មីឥឡូវហ្នឹងគាត់មានការ update និងមានការស្វែងយល់ដោយខ្លួនឯងអ្នកខ្លះទៅគាត់រៀនពីរៀមច្បងអ្នកខ្លះទៀតគាត់រៀនតាម YouTube ឬក៏រៀនហាត់ដោយខ្លួនឯងទៀតក៏មានដែរចា៎ទាំងអស់ហ្នឹងគឺសិតសឹងតែជាការចូលរួមចំណែកមួយផ្ដល់ឱកាសសម្រាប់ពួកគាត់ដោយកម្មវិធីរបស់យើងអញ្ចឹងបើសិនជាគាត់មាន talent ហើយអត់បានមានឱកាសនៅក្នុងការបង្ហាញសមត្ថភាពនៅលើកញ្ចក់ទូទាស់ទេក៏បានត្រឹមតែឥឡូវវាមានអតិភិបនៅក្នុងការបង្ហាញសមត្ថភាពរបស់សិនជាគាត់ចេះប្រម៉ូតខ្លួនឯងត្រូវអ្នកខ្លះទៀតគាត់មានសមត្ថភាពប៉ុន្តែគាត់អត់ចេះប្រម៉ូតខ្លួនឯងចា៎បើជំនាញខ្លះចឹងទៅល្បីស្ដាប់រាល់ថ្ងៃប៉ុន្តែអត់ដឹងថាអ្នកជំនាញម្ចាស់ដើមអ្នកណាគេតែគាត់ស្គាល់បាត់ប៉ុន្តែគាត់ថាយើងអត់ស្គាល់បានជួបគាត់អញ្ចឹងមរិតចាប៉ុន្តែយ៉ាងណាមិញបងប្អូនទាំងអស់គ្នាស្គាល់គាត់តាមរយៈបទចម្រៀងរបស់គាត់តាមរយៈស្នាដៃនិពន្ធរបស់គាត់មិនដឹងនៅឡើយថាតើចំណងចំណូលចិត្តរបស់គាត់នឹងបែបណាទៅនៅក្នុងការជួបគ្នាជាមួយនឹងបេក្ខនារីទាំង5រូបរបស់យើងចាប៉ុន្តែមុននឹងជួបវត្តមានតារាគេយល់នៅក្នុងសប្តាហ៍នេះអនុញ្ញាតអរគុណដល់ម្ចាស់ឧបត្ថម្ភក្នុងកម្មវិធី Pesia Express រសជាតិ Strawberry Express Express yourself Cambodia Beer បង្កើនភាពស្និទ្ធស្នាលទឹកក្រូចអាយស្កូឡាជាមួយអាយកូឡាមកហូបអីក៏ឆ្ងាញ់ប្រកបចាំនឹងថាតើបរោះសខាម្នាក់នឹងជាណាគេទៅទៅបានជាញោមចាបើកឆាកមកថ្ងៃនឹងរៀងស្រស់ស្រាយណាស់មរិតដូច្នេះជាបន្តទៀតសូមស្វាគមន៍វត្តមានរាជជនរបស់យើងចូលមកកាន់វេទិកាជម្រាបសួរនីអូជម្រាបសួរនីអូចាឃើញអត់បងថ្មីមកគេមែនចាញ់ញ៉ាញ់ហ្មងណាថ្មី1បងឃើញអត់ចាបុកដកទៅបងខ្ញុំ7ឆ្នាំ8ឆ្នាំណាអូបើបងមែន8ឆ្នាំណាបងមកតែ2ឆ្នាំតែហាអូយចឹងខ្ញុំត្រូវហៅបងរត់ថាអូនណាបែរគេមកទៅសុំរត់ខ្វែងជើងវៃបណ្ដោយនីអូអារម្មណ៍បែបណាដែរជួបរំកំភីថ្ងៃនេះរីករាយបងខាងភីងហ្មងណាភីងតែពីអាប៉ូស្វាយឈប់ពួកអត់ភីងភីងអត់ទេអាស្វាយមែនតែបែដងភីងមែនមកនិយាយសំឡេងគេឡើយចង់ឲ្យអនឡាញបញ្ជាក់តេតតងជាមួយនឹងការងារដែលយើងទទួលបានការគ្រប់គ្រងណាបាទបងបាទតេតតងផ្នែកចម្រៀងឬក៏និពន្ធឬក៏សម្ដែងអីចឹងណាបាទបងបាទអូខេជាដំបូងជម្រាបសួរសួស្ដីទាំងអ្នកជនអរគ្នាមិសួរបងខ្ញុំបាទនីអូហើយខ្ញុំថ្ងៃនេះគឺជា artist ហើយក៏ជាអ្នកនិពន្ធចម្រៀងមួយរូបដែរហើយក៏ជាអ្នក cover ចម្រៀងក៏ខ្ញុំធ្វើ original song ក៏ខ្ញុំធ្វើនៅបាទបងចាភាគច្រើនចូលចិត្ត cover បទពីដើមឬក៏បទបរទេសឬក៏យ៉ាងណាដែរឬក៏បទរៀមច្បងណាចម្រោះហ្មងចម្រោះអូចម្រោះណាចាឲ្យតែបទណារៀង fan ចាប់អារម្មណ៍បាទបើដាក់មក clear មកបទណាដែលយើងទទួលបានឬក៏បទណាដែលយើងស្រឡាញ់ចូលចិត្តជាងគេចឹងបាត់តែខ្ញុំស្រឡាញ់ចូលចិត្តជាងគេបាត់ខ្លួនឯងបាត់ខ្ញុំខ្លួនឯងហ្មងអូខេមេរៀនបញ្ចប់ហ្មងបាត់ហ្នឹង
បាត់ហ្នឹងនិយាយពីអីដែរបាត់ហ្នឹងបាត់ហ្នឹងនិយាយពីរបៀបថាម្នាក់ស្រីហ្នឹងគឺជាមេវគ្គបញ្ចប់មកក្នុងវេទងយើងអូបាត់ឯងថាបាត់សាប៊ូធំម្នាក់ហ្នឹងបាត់ហ្នឹងអូយេសបាទមកសុំមកឃ្លៀមមកកន្លែងឆ្ងាញ់អូខេស្នាយស្នាយស្នាយបានត្រឹមតែស្នាយមិនណែនៅក្បែរក្បែរក្បែរអ្នកនោះបានទេកាន់កាន់កាន់លួយនឹងដល់គេរាល់ថ្ងៃអូវ៉ាអូអូយគ្រូបកគេមែនមិនចាំបានថាបានថាតកឹកទេអត់មានអត់បានគេយកមកក្បែរអញ្ចឹងអត់ដដែលទេអត់បានអត់មិនបាញ់ខំតស្លាញ់គេម្នាក់ឯងមិនខំសាលបងខ្វាត់អាបាមជួបម្នាក់នឹងហើយចប់ធ្វើម្នាក់នឹងដល់ពេលចុងក្រោយបានដឹងថាធីមបងហែងពីទូដែរស្លាញ់គេម្នាក់ឯងបាទអូខេអញ្ចឹងឥឡូវយើងបានដឹងហើយសម្រាប់តារាគឺយល់របស់យើងហើយយើងក៏មានបៃខានី5រូបដែលគាត់នឹងត្រៀមលក្ខណៈនៅក្នុងការបង្ហាញសមត្ថភាពហើយធ្វើយ៉ាងណាដើម្បីមានឱកាសមកចាប់តៃគូជាមួយនឹងនីអូនៅចុងវគ្គផងដែរដើម្បីយកប្រាក់លៀនពីកម្មវិធី123 Express មកលឹកដោយបបោមាត់អូនអាមានលឹកអាអឺណាគេមានលឹកអត់លឹកហើយអត់ហិតក្តាមទៀតណាអូខាត់ពងមក2កណ្ដោយបងអូនស្រីទី3ចាប់100ចាគ្រឿសួរទាំងអស់គ្នាសួរអូយសុខសบายចាសុខសบายអូបាទជួយជួយណាឥឡូវសូមឲ្យអ្នកនរណែនាំខ្លួនម្នាក់ម្ដងម្នាក់ម្ដងដើម្បីបងប្អូនទេសកជនយើងស្គាល់កាន់តែច្បាស់អូខេសូមចាប់ផ្ដើមបងស្រីលេខ1អមជំរាបសួរខ្ញុំឈ្មោះដាស្រីណែតជំរាបសួរអ្នកខ្ញុំឈ្មោះយ៉ាំសានីជំរាបសួរអ្នកខ្ញុំឈ្មោះលីសាជំរាបសួរអ្នកខ្ញុំឈ្មោះផាលីសាជំរាបសួរអ្នកខ្ញុំឈ្មោះឃីមសៀងហៃយោមានលីសា2នាក់នីអូមិញណែនាំខ្លួន5នាក់មិញចាំឈ្មោះណាគេអត់អត់ចាំឥឡូវអត់ចាំឈ្មោះឯងចង់សួរតាតាក្នុងចំណោមបៃកានីលេខ1លេខ2លេខ3លួន5ចាប់អារម្មណ៍បៃកានីណាមួយអីបងរត់អត់ស្គាល់ឃើញមុខហ្មងបងឥឡូវនិយាយចោលមកចឹងនិយាយឥឡូវលេខតែស្រឡាញ់ចឹងស្រឡាញ់ទាំងអស់ឲ្យរើសឥឡូវឲ្យរើសយក2ទៅឲ្យរើសយក2លេខបាក់បងអត់ប្របាក់ប្របាក់អត់ទេអូខេខ្លាចគេអន់ចិត្តមែនហ្នឹងហើយខ្លាចគេអន់ចិត្តអូខេបងប្អូនទាំងគ្នាអញ្ចឹងធម្មតានៅក្នុងវគ្គនេះយើងមិនអាចយកទៅ5នាក់ទៅមុខតទៀតទេចង់ដឹងថាតើយើងជម្រុះបែបណាសូមអញ្ជើញទស្សនាជាមួយលក្ខន្តិកៈ Racing Game គឺជាវគ្គដែលតម្រូវឲ្យបេក្ខជនឬបេក្ខនារីទាំង5រូបប្រកួតគ្នាក្នុងវិញ្ញាសាហ្គេមផ្សេងៗដើម្បីទទួលជ័យជំនះហើយនៅក្នុងចំណោមបេក្ខជនឬបេក្ខនារីទាំង5រូបមាន2រូបនឹងត្រូវជម្រុះចេញពីកម្មវិធីរីឯបេក្ខជនឬបេក្ខនារីដែលទទួលបានជ័យជំនះនឹងមានសិទ្ធិទៅប្រកួតនៅវគ្គបន្តអូខេអញ្ចឹងវិញ្ញាសារបស់យើងមានឈ្មោះថា Bingo បាទអញ្ចឹងទីសារតានរបស់គ្នាឃើញហើយនៅខាងមុខនេះគឺយើងមានរបស់ញ៉ាំលោដល់តែ28មុខចា៎បាទអញ្ចឹងយើងក្នុងនោះវាមានផ្លែឈើវាមានបាយវាមានផ្អែមវាមានសាច់ខ្វោបាយអញ្ចឹងនំអញ្ចឹងទៅស្នេកអញ្ចឹងទៅអញ្ចឹងក្នុងចំណោម28មុខហ្នឹងតិចទៀតយើងមានថាសម្នាក់មួយម្នាក់មួយឲ្យអ្នកទាំង5ធ្វើការជ្រើសរើសនៅមុខម្ហូបទាំងអស់ហ្នឹងឲ្យបានម្នាក់20មុខហើយ20មុខហ្នឹងគឺអត់ឲ្យស្ទួនទេបើតែ20មុខហ្នឹងគឺខុសគ្នាទាំង20មុខតែម្ដង Yes ចា៎អូខេហើយតារាកញ្ញាគាត់ក៏មានមុខម្ហូបទាំង28មុខហ្នឹងដែរអញ្ចឹងនៅពេលដែលតារាកញ្ញារបស់យើងគាត់ញ៉ាំអីបើសិនជាចានយើងមានអីគឺយើងត្រូវញ៉ាំអាហ្នឹងដែរអូខេអញ្ចឹងអ្នកនរនេះត្រូវត្រៀមហើយត្រូវចាំថាការជ្រើសរើស20មុខហ្នឹងគឺអត់ឲ្យមានជន់គ្នាណាតែជន់គ្នាធ្លាក់ស្វ័យប្រវត្តិទៅហើយ1 2 3ចាប់ដើមចា៎
ខេយកឲ្យយកទៅទៅមិនអបយកទៅចាំទៅឡាយជម្រាបក៏បានដែរអ្នកនាងណាខេចាយើងសន្លឹងមើលសិនថាយើងចង់យកអីកុំឲ្យជន់គ្នាយើងចាំមើលតើតើក្នុងចំណោម28មុខហ្នឹងមានមុខណាដែលគ្នាយកចាំអ្នកអត់យកអត់ចាជឿមានខ្ញុំជឿថាមានបងគ្រូអីមកហូបយើងទាំងអស់គឺ28មុខបាទចឹងបាទតែប្រាប់ណាដូចកំពុងជិះចាប់អាហារប៊ូហ្វេហ្នឹងហើយប៊ូហ្វេហើយហ្នឹងប៊ូហ្វេហើយចាប៊ូហ្វេនៅក្នុងវត្តគឺ Free Express ហ្នឹងលើ5ក្រុមបន្ទប់អប់អីយ៉ាណាគេជន់គ្នាធ្លាក់ប្រាប់ហើយនេះពងមើលហើយអឺអានេះពណ៌ដូចតែខុសគ្នាអឺហេងមិនចេះអត់តន់ប្លែកតៃណាអឺអឺខ្វះឯងមើលអូនខ្វះឯងគប់នៅខ្វះមួយទៅមើលខាងនោះទៀតខាងនោះនេះគប់មងតោះអើខាងនេះគប់នៅអូនខាងនេះគេឲ្យយើង20យើងដល់25អ្ហាអត់ទេ20ទៅមួយតោះមួយចុងក្រោយគេយកតែងៀតឲ្យគេដាក់ចុះវិញអូខេចៃអត់ទេអត់មានអត់យករបត់យកឯណាគេដល់សមមើលឈប់មកខ្ញុំមើលអូខេអូចែខ្ញុំមើលថាពេលដែលចប់ខ្ញុំមិនញ៉ាំមនេះខ្ញុំមិនចាំចប់ពេលញ៉ាំមហាខ្ញុំមើលមករត់ទៅខ្ញុំមិនចាំចប់ពេលញ៉ាំមហាខ្ញុំមើលមករត់ទៅខ្ញុំមើលមករត់ទៅអត់ឃើញអូខេតោះឥឡូវនេះទាំងអស់គ្នាអង្គុយបានសូម observe ម្ដងទៀតអូខេมันមានរបស់ស្ទួនมันមានរបស់ស្ទួនมันមានរបស់ស្ទួនតោះទាំង5នាក់ជោគជ័យនៅក្នុងការសម្លឹកយកមុខម្ហូបទាំង20មុខផ្សេងគ្នាចាំទៅប្រាំនេះចង់ផ្លាស់ដូរអត់ចង់ចាំជូន12នាទីតោះ1 2 3 4 5 6 7 8 9 10 11 12អស់មកឈប់អូខេតោះអូខេចឹងនីអូត្រៀមហើយណាព្រួយបន្តិចទៀតនីអូឯងនឹងប្រាប់នឹងអាយកងប្រាប់បងវិញថាញ៉ាំអីគេមុនគេហើយអ្នកណាដែលមានអីញ៉ាំតាមអូខេអូខេបងត្រៀមហើយចាប់ដើមនីអូញ៉ាំអីទី1ប្រហិតក្តាមប្រហិតក្តាមនោះអូមានល្អអូនញ៉ាំពុបពុបពុបហាអូហេតុតានេះអូទី2ញ៉ាំអីដាក់នឹងដាក់នឹងវិញដាក់ចានដដែលដាក់ចានដដែលតោះនេះអូញ៉ាំអីញ៉ាំអលឹកដូចបបោមាត់អូនអូញ៉ាំអលឹកដូចបបោមាត់អូនអាមានអលឹកអាអឺណាគេមានអលឹកអត់ដល់ហើយអត់ប្រហិតក្តាមទៀតណាអូខាត់ទុំអស់ពីរបដោយបងស្រីទី3ចាប់100អូខេនេះអូនញ៉ាំអីបាយហ្មងបាយបាយអូបាយអូបាយអាអត់មានបាយអត់មានហត់ទាំងអស់អត់ឲ្យមុខនេះមិនចឹងមិនចឹងញ៉ាំអស់អូនញ៉ាំអស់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 ខ្ញុំមិនឲ្យចានទៅទេចាអីសល់មកទៀតហើយអូស្ដាយណាអូនអត់មានគេញ៉ាំសល់ពីយើងទេណាតោះនេះអូបន្តទៀតបានអូខេនេះអូនញ៉ាំអីសាច់ក្រកបងសាច់ក្រកសាច់ក្រកអាអត់មានក្រកមិនចឹងមិនចឹងតែមកទៀតដែរនៅយូរដល់លឹកតែពួកអ្នកគេមានអូមេតាក្រក់មកមើលមើលឃ្លានមកចឹងនេះនេះគេញ៉ាំ3 4មុខឯងប៉ុន្មានម៉ាត់ចង់និយាយថាខាងនេះគឺចាន3ហើយសល់តែ2គ្រាប់ទៀតទេគេចាប់ bingo ហើយណាសល់2ចានទៀតគេ bingo ហ្នឹងបេងប៉ោះហងបេងប៉ោះបេងប៉ោះបេងប៉ោះអត់បាញ់ប៉ោះណែទៅយកណែខាងនេះបានប៉ោះអូនញ៉ាំបាញ់ប៉ោះបាទលោកអើយគ្នាអត់ស្ទាន់បានញ៉ាំអីទៅវិញញ៉ាំមកដំបូងញ៉ាំប៉ោះបាត់អូគេតទៀតតទៀតអូខេនេះអូញ៉ាំអីប្រហិតសាច់គោហ្មងប្រហិតសាច់គោអូខាងនេះអត់អូអូនឯងទៅទៀតបាញ់ប៉ោះអស់ទៅណាអូខាងនេះមានអូនេះខាងនេះអស់បាន3 3បាន3ចានណាខាងនេះមកជួបបាន2អូខេនេះអូញ៉ាំអីទៀតបងមាន់អាំងបងពុំបងមាន់អាំងនេះអូនអានឹងគេហៅបងមាន់អាំងហ្នឹងចុះឲ្យបងមាន់អាំងស្រុកហ្នឹងខ្មៅខ្មៅហ៎បងអូនទៅលោកមួយអាមរិចយោបងអូចឹងអូមរិចលោកមួយមរិចយោតែចឹងមើលទៅវាស្អប់ពណ៌អាពងអុយអូខេនេះអូនញ៉ាំអីតទៀត
យកនំពងទានំពងទាអូយបងស្រីខ្ញុំមានតកតែ3 2 2 2 1 yes អូញ៉ាំតកអូនកុំខ្វល់រឿងធំសំខាន់អូនកាលតែបាត់មួយខ្ញុំអត់បានព្រៀនទៅវាក្រោយយ៉ាងយូរទៅមើលបើយើងលេងមានថាអៀនព្រៀនមិនហ៊ានញើខ្លាចខ្មាស់អាចនឹងអត់មានឱកាសទៅវាក្រោយចុងក្រោយទេគ្រាន់តែប្រាប់ថាមកលេងហ្គេមត្រូវដាក់ចិត្តទុំឲ្យឈ្នះថ្ងៃនេះអូនញ៉ាំចាញ់ញ៉ាំចូលអូខ្វល់ងាអូខេនេះអូនញ៉ាំអីតទៀតយកពោតបងពោតពោតអូបងស្រីថ្ងៃនេះអត់ពោតទៀតអត់ពោតទៀតអត់មាននិស័យមួយដែរគេយូរសោះណាគេណាជាមួយអប់សុខអូយមែនតើបងមានឋានៈមានអីដាក់ចៃគ្នាមើលអាហ្នឹងមើលមួយមើលទៅញ៉ាំមិនខ្ចីបងថានេះដាក់ប្រះណាតែផឹងដើម្បីឈ្នះអឺមែនតើអូនស្រួលបួលស្រួលបួលអូនយ៉ាទៅណាចំណងប្រយ័ត្នតែចូលដើមអូនអូខេនេះអូនញ៉ាំអីនំហានាមិបងអីគាត់យកហានាមិគេញ៉ាំហានាមិដែរខ្ញុំញ៉ាំដែរបងខាងនេះមានខាងនេះអត់ឆ្នាញ់អូនហានាមិខ្ញុំចាំទៅជិតអូយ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 យកពងទាមកមកទាជៀននេះពងទាអាមួយពងទាជៀនមួយនំពងទាអូនបើចែកកដាត់រវាងផ្លូវលំនិងផ្លូវកស៊ូទៅបើលក្ខខណ្ឌគាត់ញ៉ាំនំហានាមិអត់អស់ហ្នឹងមកហ៎មិនបញ្ញាំអត់អស់ចឹងហើយខាងនេះចាក់ចោលអូអានោះគាត់ឲ្យណាត្រូវតែញ៉ាំញ៉ាំអស់ញ៉ាំអស់អូនញ៉ាំអស់អត់លេងសើចទេអូបងសេរីបងសេរីមកនេះអត់លេងអត់ឲ្យយល់តែលឿនតែតិចទៀតឲ្យញ៉ាំអស់ញ៉ាំអស់អូនប្រហែលអស់អូខាងនេះជួងនេះបានបួននេះទេអូគេនៅតែមកគ្រាប់តិចគេទុះពងហ្នឹងតែគាត់ប្រែតែនេះគេអូខេអូខេតោះនេះអូនញ៉ាំអីតទៀតយកបែកគក់បងបែកគក់អូខាងនេះមានបែកគក់ទៀតឆ្ងាយនេះទាំងអស់គ្នាតែនេះអង្គុយប្រហែលហ្នឹងមិញអត់ទាន់មានអីអត់មានបែកគក់អង្គគេអត់មានបែកគក់ប្រហែលហើយហ្នឹងមិញហ្នឹងចាតោះនេះអូនញ៉ាំអីតទៀតញ៉ាំការ៉ុតការ៉ុតអូខេការ៉ុតមានអូយកអត់មានការ៉ុតទេចំណុចហ្នឹងមកទុកឲ្យហានាមីហ្នឹងមែនតាបាទញ៉ាំហានាមីបាទចំណុចជំនាន់ងងគាត់ហានាមីអីហានាមីមានច្រើនហ្នឹងហានាមីហានាមីហ្នឹងញ៉ាំហានាមីមានច្រើនអូខេតោះនេះអូញ៉ាំអីផ្លែប៊ឺបងផ្លែប៊ឺប៊ឺអូយបងខាងនេះគេលូតបាន4ចានដែរញ៉ាញ៉ាមានអ្នកឯងមានអ្នកជិតទុកបងឯងភ្លេចណាបងគៀយើងក៏ចាក់ចោលតែយើងក៏ចាក់ចោលបើមិនជិះពេលដែរបាត់កែមចាក់ទៅឲ្យទៅឲ្យហ្នឹងដែរខ្វែងហ្នឹងណាឲ្យទៅឲ្យប្រាប់ទៀតជិះឲ្យឲ្យអត់ឲ្យលេងញ៉ាំពីបានឯងកូនអូខេតោះនេះអូញ៉ាំអីតទៀតយកម្នាស់បងផ្លែម្នាស់អូខេណែចិត្តហើយចិត្តមានអ្នក bingo មែនតើណាអូខេតោះនេះអូញ៉ាំអីហេមកសូទៅបបាអូនគាត់ញ៉ាំសូណៃយកផ្លែខូចបងផ្លែខូចខូចហ្នឹងមែនខូចឆ្មាណាខូចអូខេខូចកូពីកូពីអូខេអូខេផាកូពីផាកក្រោយអូយអរគុណណាស់មរិតខ្វាច់ចិត្តណានេះអូខេតោះនេះអូសុំថេញញិតបងប៊ីងូណាជួបមែនណាអូនអូខេគាត់ញ៉ាំថេញញិតណាអស់សិនណាអូខេអូនគួយចោះអូនគួយចោះអូនឈរកណ្ដាលទៅដាក់អូនដាក់មួយម៉ាត់ដល់អស់វ៉ាវអូខេនេះអូតបានអូខេនេះអូអូខេបងសូមតបែកផ្លែតបែកអត់មាននេះចាំមិនពីនេះចាំពីវ៉ាវសក់មកទៅសក់អូខេហៅពីពីអ្នកណាទៅសក់ម្នាក់ចាំក្រោយចាំណោះ3អ្នកនេះចាំមើលតាតាណាដែលមានឱកាសទៅតសុខម្នាក់ចាំពីពីខ្លួនតាតានេះអូខេហៅអ្វីដែលអាចឲ្យមានបេក្ខរីម្នាក់ទៀតទៅវគ្គបន្តបានដូច្នេះសូមចាប់ដើមនេះអូខ្នោបងម្នាក់ខ្នោប៊ីងូ
អូខេអរគុណសាទរបេក្ខនារីទី1បេក្ខនារីទី4និងបេក្ខនារីទី5អូខេអញ្ចឹងយើងបានរកឃើញបេក្ខនារី3រូបហើយអញ្ចឹងសូមអញ្ជើញនីអូបាទមកកាន់វេទិកាបាទជួបជាមួយនឹងបេក្ខនារីរបស់យើងទាំង3បាទសូមអញ្ជើញមុននឹងថាពេលប្រកាសឲ្យជ្រើសរើសលេខដែលខ្លួនឯងស្រឡាញ់ទៅខ្លាចបែកខែអានរីបងចិត្តតើអាចប្រាប់បានដែរថា2អ្នកហ្នឹងលេខ2ដែលយើងស្រឡាញ់ដំបូងដែលយើងដែលបងជួនហ្នឹងលេខណាមុនហ្នឹងសម្រាប់ចិត្តបានទៅពេលមកឃើញស្អាតស្អាតទាំងអស់ក៏តើអត់បានទៀតបងអត់ដែរអញ្ចឹងហ៎ចាំមកធានទេចាំមានអារម្មណ៍ថាអត់ចូលសំណួរឲ្យម្លើយសោះពួកអត់ចូលងាំគ្នាសោះហ្មងអូខេអញ្ចឹងយ៉ាងណាមិញក៏អរគុណសម្រាប់បេក្ខនារីលេខ2និងលេខ3ដែលបានមកចូលរួមមកព្យាយាមដែរប៉ុន្តែធ្វើម៉េចបើយើងមកជួយើងវាអត់ត្រូវម៉ាច់ជាមួយនឹងរាគឺអូខេកម្មវិធីក៏មានកម្មវិធីក៏មានអេកស្ប្រេសសម្រាប់ដល់ជួនផងដែរណាជួបគ្នាឱកាសក្រោយជីបន្តទៀតអូខេអញ្ចឹងនីអូនឹងមានឱកាសទៅជួបជាមួយនឹងបេក្ខនារីទាំង3នៅវគ្គក្រោយជីបន្តទៀតសូមពេលសម្រាប់មួយផ្លិតសិនណៃផងឯងញ៉ាំអីអត់ទេហើយញ៉ាំអីគេឆាញ់ញ៉ាំហូបមកធ្វើចាញ់សាក់សំណួរកំផ្លែញ៉ាំគ្នាក្មេងនៅផ្ទះដែរណាតែអូនឯងសាក់ដូរមកញ៉ាំអេកស្ប្រេសហងៃអញ្ចឹងគីឡូប៉ែមទេone two three express សួស្ដីមកកាន់វា dating game អូដែលទីអ្នកបងរិទ្ធយេហើយជួយរកគេយូរអត់ទេបងឥឡូវនេះសប្តាហ៍ថ្មីចុះមកដល់យើងផ្លាស់ប្ដូរលក្ខន្តិកៈបន្តិចអញ្ចឹងបងប្អូនគាត់មើលមកឃើញយើងអង្គុយពីរនាក់អេហឹងហំហួនគាត់ថាដែលគ្នាតែពីរនាក់មិនមែនទេបងប្អូនតោះគ្នាតែប៉ិតគឺញែកវិធីកោផ្សេងព្រោះវិធីកោពីរនាក់ស្រាប់ហើយតាំងបើកក្បាលមកអញ្ចឹងវគ្គនេះគឺទុកទួលនទីសម្រាប់តារាងគឺយូរជាមួយនឹងបាយខាងវិឲ្យគាត់ដែលគ្នាតើគាត់ចង់ស៊ូងំគាត់ចង់គាត់ចង់អាតែញ៉ែបច្ចេញស្បាយប្រចាំខ្លួនយើងចង់ express sale អ្វីដែលមាននៅក្នុងខ្លួនធ្វើម៉េចឲ្យគាត់ស្វែងយល់ជាមួយដៃគូគាត់ដោយខ្លួនឯងបាច់ពឹងទីកតេអរទេខ្ញុំនិងមរិតនៅក្នុងវគ្គហ្នឹងគឺមានតួនាទីយ៉ាងសំខាន់នៅក្នុងការលួចស្ដាប់អាយ៉ាយ៉ាយ៉ាចង់ដឹងថាតើគេនិយាយគ្នាពីគេខ្លះដែរអញ្ចឹងអូខេអញ្ចឹងនៅក្នុងវគ្គនេះបងប្អូនអរគ្នានឹងបានដឹងអរគ្នាតើតើការយល់ចិត្តពីតារាគឺយល់ទៅកាន់បៃកេនីម្ដងម្នាក់ម្ដងម្នាក់ហ្នឹងតើតើគាត់សួរសំណួរដូចគ្នាដដែលដដែលឬក៏ខបដូរឬក៏បច្ចេកទេសនៅក្នុងការលេងជាមួយនឹងដៃគូរបស់គាត់ហ្នឹងបែបណាហ្នឹងថាតើនៅក្នុងវគ្គមួយនេះយើងផ្លាស់ប្ដូរលក្ខន្តិកៈបែបហ្នឹងយើងជម្រុះបេក្ខជនបេក្ខនារីដោយវិធីណាទៅទស្សនាលក្ខន្តិកៈទាំងអស់គ្នានៅក្នុងវគ្គ Dating Game នេះបេក្ខជនឬបេក្ខនារីទាំង3រូបនឹងត្រូវធ្វើការណាត់ជួបមួយទល់នឹងមួយជាមួយតារាកិត្តិយសម្ដងម្នាក់ម្ដងម្នាក់ដើម្បីស្វែងយល់ពីចិត្តគ្នានៅចុងបញ្ចប់នៃវគ្គនេះតារាកិត្តិយសនឹងធ្វើការជ្រើសរើសយកបេក្ខជនឬបេក្ខនារីចំនួន1រូបប៉ុណ្ណោះដើម្បីបន្តទៅលេងហ្គេមចុងក្រោយជាមួយតារាកិត្តិយសរបស់យើងឬហៅថា Couple Game អូខេអញ្ចឹងតែសូមជូនអរគុណបានដឹងអំពីលក្ខន្តិកៈថ្មីរបស់យើងហើយចង់ដឹងថាតើ Neo គាត់មានសំណួរអ្វីទៅកាន់បេក្ខនារីទាំង3ហើយការឆ្លើយរបស់បេក្ខនារីទាំង3ម្ដងម្នាក់ហ្នឹងគឺគាត់ឆ្លើយដូចគ្នាឬក៏ខុសគ្នាព្រោះថាលើកនេះយើងអាចឲ្យគាត់ស្ដាប់ហើយឆ្លើយតាមគ្នាទេត្រឹមត្រូវយើងចង់ដឹងអំពីយោបល់របស់គាត់អញ្ចឹងណាអូខេតោះយើង Let's go ទៅស្ដាប់ជាមួយនឹងការបកស្រាយទាំងនេះចា៎ស្ដាប់របស់យើងស្ដាប់ដែរណាកុំឲ្យគេដឹងថាយើងស្ដាប់ម្យ៉ាងតែបងដល់ពេលដែរយើងសុំឲ្យយកសុំឲ្យលូស្ដាប់គេក៏យើងលក្ខណៈអឺខាងម្នាក់ហ្នឹងខំផងចាំមើលអ
ចាពេលដែលក្មេងៗគេជួបគ្នាគេមកអៀនគ្នាអញ្ចឹងណាស្មៃបងចុះស្ដីឈ្មោះអីគេឈ្មោះសៃណែតចាំបងវិញឈ្មោះនីអូនីអូណេសកូអាគេខុសសូមមីឌៀសៃណែតមកញ៉ាំអីនៅញ៉ាំហើយឯងមកមកអីងស្នេហ៍ស្លេកញ៉ាំអេកស្ប្រេសមួយអូខេសៃណែតបីមាត់ក្ហមដូចអេកស្ប្រេសនឹងចាសៃណែតកូនកាត់មែនអោងងស្មានតែកូនក្រេទៅមួយអញកូនកាត់ដែរកូនកាត់អីគេក្រេបើកូនក្រេណានិយាយខ្មែរមកច្បាស់នេះមកនឹងអូប៉ាអាអូប៉ាស្រាំងហេយោនឹងមិនស្លាមកទេលេខទូរស័ព្ទមកហ្នឹងអាទេអូប៉ាឃើញអៀនមែនទីទួយអៀនអីទៅនេះដេតមែនទេណាអូអានេះដេតមែនទេបងមានហ្គេមមួយលេខគេមិនដែរហ្គេមអីបងហ្គេមនោះតេះហ្មងអូខេហោចឹងសិនណេតមើលមុខបងឲ្យបាន30 second 30អត់ទៅកាន់អូខេមកហោះនេះវាគេជួបគ្នាតបវិជ្ជាវានិយាយមើលអត់ប្រឹកអញ្ចឹងណាមើលមើលមើលចំភ្នែកហ្មងណាអត់អីអត់អីនេះអរិញមុខចេញឯងអូខេតែមើលកុំកាចពេកឯងបែកមើលមើលមើលមុខនេះបាញ់ខ្សែភ្នែកទៀតភ័យមែនញ៉ញ៉ភ័យមែនដឹងណាភ័យណាពីមួយទៅដូចបោកភ័យយ៉ាងស្អីមកទៀតមើលយកវើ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 នេះដូចអៀនខាងស្អីវិញមែនតែជាទៅខាងណាទៅក្រុមមកណាមែនតាមងមិញមិញនឹងញឹកចេញអត់ទេអត់ទេមិញនឹងញឹកចេញតែសំងាយកលៀបណាអត់ទេមកអត់ទេតែអត់ឯងមើលទៅមើលបងរហូតអត់ឯងញឹកចេញទេអូខេគាត់អើអាចឈ្នះឈ្នះអាចឈ្នះយកបបមួយឥឡូវមានយកមួយទៀតអូនឯងធ្វើម៉េចជួបម្នាក់ធ្វើម៉េចបងសើចនិយាយក៏បានដែរនិយាយពីអីមិនធ្វើឯងអត់ទេអូនឯងអូនឯងធ្វើបងសើចទេធ្វើម៉េចធ្វើតែឡើងហមហើយ1 2 3បែរមើលផ្លែញោមតិចអើអូនទីមើលមែនគេតែបានមកអូនចេះហេតុណាចេះចាប់ផ្ដើមមកវាចាំតែគេជួយចេះតែមិនមានអីនោះមានអូនឯងណាវាណតសាយដល់មកលើអីមិនប៉ុនណាសួរចឹងចឹងបានទេបងស្គាល់នេះវិញធ្វើការមួយគ្នានិយាយនេះតែមកធ្វើការបាញ់សាច់ថ្ងៃតែគ្នាអត់ឆ្លងទេធំមកទីណែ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 អូខេអូខេគាត់គាត់បកកាយមកអត់មាននិយាយអីក៏ខ្ញុំសើចដែរតែឃើញមុខចង់ឲ្យសិនណេតទីទីមើលថាហ្គេមខ្ញុំចូលចិត្តម្នាក់ដល់គេឡើង2 3ហ្គេមណាទីមទីលេងនេះមនុស្សចូលចិត្តមនុស្សស្រីមានមិនជូតរស់រីងអឺចិត្តល្អជាមួយមនុស្សជុំវិញខ្លួនឆ្លាតរហ័នហួនថើបបានណាដែរថើបមកគឺឯងថើបមកគឺឯងតែស៊ីម៉ាយបាគីតូគូណូណាខំឡៃណាចម្លើយគេចាំមិញខំអត់មិញបើណៃនិយាយថាមិញបើណៃនិយាយថាថើបបងឯងគឺអូនអញ្ចឹងហ្នឹងត្រូវបាត់អើយអឺបែកខាងនេះទី1មើលទៅគាត់ឈាមមនុស្សឆ្លាតបងគាត់ឈាមមនុស្សរឹងមាំហើយស្អាតទៀតគួរឲ្យស្នេហ៍អូសម្រាប់តារាកិត្តិយសផងមិញហ្នឹងបន្ទាប់ពីបានសម្ភារក៏ដូចជាស្នេហ៍ស្នាលនិយាយមួយគាត់ហ្នឹងអឺមានអារម្មណ៍ថាគាត់ជាមនុស្សមួយដែល open mind គាត់ចិត្តលាយហើយគាត់យល់ទៅគាត់ជាមនុស្សម្នាក់ដែរ
រស់រាយចិត្តល្អពេលហ្នឹងខ្ញុំឲ្យគាត់មើលមុខមើលមុខខ្ញុំអាយុគាត់អត់សោយតែខ្ញុំដឹងថាគាត់លើកសោយគាត់គាត់ញយញយដល់គាត់ភ័យបើសិនជាខ្ញុំបានត្រូវបានតារាកិត្តិយសគាត់ទៅខ្ញុំនឹងខំផឹងប្រើភាពឆ្លាតវៃលះហានលហួនរបស់ខ្លួនឯងដើម្បីឈ្នះនៅកែមួយហ្នឹងហេឡូហេឡូបងកៃយូគេសុភីបារម្ភណាស់ចឹងឯងមុនហ្នឹងអត់ចឹងមិនអត់ចឹងសោះមកនេះថាខនគេជួបឈ្មោះអីគេអឺខ្ញុំឈ្មោះលីសាឈ្មោះឯងឈ្មោះនីអូដឹងហើយសួរទៀតសុំញ៉ែបានអត់ទេតោះហងមកអត់ចេះកិច្ចមកសុំញ៉ែខ្ញុំខ្មែងអូនេះគេញ៉ែគ្នាបែបខ្មែងទៅគាត់មកសិននេះកម្មវិធី date ណាយើងមកដេតគ្នាបើពួកយើងយើងយកផងថាមកដេតគ្នាអត់ឲ្យបងញ៉ែចុះចាចាតុងវិញចុះលោកញ៉ែខ្ញុំមិនបាញ់ត្រូវដឹងពីចំណងចំណុចចិត្តខ្ញុំសិនចាអត់ទេគេញ៉ែញ៉ែគេញ៉ែតែមិនដឹងចំណងចំណុចចិត្តហកត្រូវអត់ថ្ងៃថ្ងៃញ៉ាំអីទៅញ៉ែញ៉ាំអីគេឆាញ់ញ៉ាំញ៉ាំហូបមកធ្វើណាចាញ់សាក់សុំលោកកំផ្លែញ៉ាំគ្នាខ្មែរនៅផ្ទះដែរណាតែអូនឯងសាក់ដូរមកញ៉ាំ express រងថ្ងៃអញ្ចឹងគីឡូប៉ែមទេចុះចាញ់ញ៉ាំស្រាប់អីអឺអូនឯងគិតថាមកថ្ងៃហ្នឹងគិតថាខ្លួនឯងមានអីខ្លះដែលអាចនឹងគិតថាអាចបន្តទៅបងមួយក្រោយទៀតអឺខ្ញុំមានការតាំងចិត្តថាមានកណ្ដាំងចិត្តឲ្យបងឯងហ៊ឹមផ្លេចមួយចាអីហើយណាស់សិនមកហើយណាស់សិនមកនេះអូគេចាញ់មកចំណុចមានតែដូរមកធ្វើការអត់ទេខុសហើយមួយស្រួលស្រួលស្រួលនិយាយត្រូវមានឱកាសដល់កាសឆ្នាំ9អញ្ចឹងអត់ដឹងហងមើលទៅ1 2 express ហ្នឹងយកមុខដល់ក្រុមហ្នឹងបងមិនសោនអស់គ្នាហ្មងចង់អានឯងមើលមុខបងមើលមុខទៅវិសោទាំងអស់គ្នាណែមើលមកបងហ្មងហេតុឲ្យញុំឯងបងទៅបងធ្វើអីដល់ណៃក៏ដោយអូខេអូខេបងអូនឯងឃើញស្ពតខួចអញ្ចឹងតើបងឃើញអូនឯងខួចតែបន្តិចដល់ចាញ់មើលខួចចាញ់បានឯងអត់ឯងស្តាតឯងអត់ឯងមានស្តាតឯងអរញ៉ាំមកឯងនិយាយហូបមក1 2 3ទៅមកកាយពេញមើលចុះមែនឯងមើលពីខាងណាក៏ស្អាតដែរចឹងអញ្ញាំតិចណាអេញ៉ែញ៉ែចាញ់នេះយកឯងញ៉ែចាញ់ហ្នឹងអូចាញ់បាទចុះមានអីត្រូវសួរមកវិញអត់ចុះបាញ់ចុះចិត្តបងអីបងអីគេសួរវិញចឹងដេញម្ដងអីបងអីគេអឺសួរបែដងខ្លួនឯងមានប្រអីអត់ដឹងប្រខំហើយប្រខំដល់ណាអីក្តីស្រឡាញ់ម៉ាក់ណាហៀនថាងអានណាហៀនមកហៀនខាងអីហៀនខាងសេចក្ដីដាក់ពីមីឌៀមកហៀនមើលចឹងខ្ញុំឯងខ្ញុំណាហៀនដូចគ្នាខាងអឺអសរសាអង់គ្លេសគេអាចមកអង់គ្លេសបានគេខ្វងលេងមែនអត់ទេខ្ញុំមានខានចំណាក់ត្រង់អ្នកគ្រូអង់គ្លេសចង់ដឹងថាពាក្យថាខ្ញុំស្រឡាញ់អ្នកគេនិយាយថាម៉េចគេរៀបភ្លេចភ្លាមចឹងថានិយាយវាយដឹងហ្នឹងអត់ទេចង់ដឹងចង់និយាយនេះអាហ្នឹងគេនិយាយថាអីរំថាអីថាអៀនមកទី2នេះចូលគ្នាបានអត់អៀនហ្នឹងគាត់ណាថ្មីដល់ស្អាងទៀតយើងដាក់ថ្មីដូចគ្នាចឹងនិស័យមែននិស័យឲ្យពណ៌ស្រៀងគ្នាទៀតពណ៌ស្រៀងមិនអត់ចេះមិនចេះតាងារមកអីងារភ្នែកចេញពីបងផងចឹងទៅអៀនមកអញពេកដឹង Oh my god អីយ៉ាអសុំស្ទាបដៃតិចមកញុកប៉ាត់អីប៉ះជើងកូនគេទៀតបើខាន់រីទី2ហ្នឹងមើលទៅគាត់ជាមនុស្សស្រីដែល
អត់សូវរឹងមាំដូចបេក្ខនារីទី1ឯងគាត់ទន់ភ្លន់អញ្ចឹងណាបងអញ្ចឹងទៅគាត់ត្រូវការមនុស្សផង take care អីចឹងឯងទៅខ្ញុំលើកអីជូនគាត់អីចឹងឯងបើបេក្ខនារីទី1គាត់រឹងមាំហ្មងអញ្ចឹងទៅសាក់ខ្ញុំទៅលើកអីឯងគាត់គាត់ចាច់ខ្ញុំហ្មងគាត់ថាលើកខ្លួនឯងបានហើយអញ្ចឹងឯងអញ្ចឹងឯងមនុស្សចូលចិត្តផ្សេងគ្នាហ្មងខ្ញុំមើលខ្ញុំដឹងហ្មងមនុស្សគាត់លក្ខណៈថាមនុស្សងាយយល់ហើយនឹងអាចនឹងចូលសម្រងខ្ញុំច្រើនចំណងចំណងចិត្តទៅគ្នាច្រើនអឺដោយសារពេលយើងដែលណៃមួយទៀតអពុខ្ញុំស្គាល់គ្នាលេងតាមទូរស័ព្ទពីមុនចឹងទៅដល់គឺមានអីត្រូវនិយាយច្រើនទេតែមួយគាត់ខ្ញុំអត់ស្គាល់គាត់ពីមុនពេលមកមកដែលចឹងវាមានអារម្មណ៍ថាថ្មីនិយាយទៅខ្ញុំសុំញ៉ែគាត់ហ្មងសុំញ៉ែបានអត់និយាយទៅតោះហៅមកអីទៅអត់ចេះគិតវិញសុំញ៉ែហ្មងចាំគិតមើលទៅគាត់ទី2អត់សូវខ្លាំងចិត្តគាត់អត់សូវខ្លាំងដូចពេកញ៉ែទី1ឯងវាសារគាត់ខ្ញុំឃើញគាត់ចាញ់ហ្នឹងគាត់លេងជាមួយខ្ញុំគាត់ចាញ់គាត់ចាញ់បានហើយណាខ្ញុំអត់ឲ្យ game star ទេណាអត់ឲ្យ game star ទេណាអត់ឲ្យខ្ញុំបានហ្នឹងអឺសម្រាប់ខ្ញុំបើសិនជាគាត់រើខ្ញុំយកទៅវគ្គបន្ទាប់មួយទៀតខ្ញុំមានជំនឿចិត្តថាខ្ញុំអាចជួយគាត់បានហើយខ្ញុំនឹងតាំងចិត្តជួយគាត់អស់ពីអីដែលខ្ញុំធ្វើបានមកចូលដល់អ្នកទី3ហ្នឹងមិនដែរមរិតមានអារម្មណ៍មកពួកលេងគួយមើលគាត់ពីគួយចង់យ៉ាងអន្តះសាណែសួស្តីបងសួស្តីអត់ងជួអកិនគេគួយអរិមិញចូលមកយើងមើលអត់ចង់ឃើញច្រឡំមើលលើទេអូច្រឡំមើលអូគួយចង់ឌឺគេឌឺនឹងគេបាក់ឃើញយល់ណែឈ្មោះអីគេអីខ្ញុំឈ្មោះសៀងហៃសៀងហៃចាទីក្រុងសៀងហៃយ៉េទីបងប្អូនណែទីក្រុងហុងកុងមែនអត់ទេឈ្មោះគាត់គេតែខ្ញុំតែផ្លាច់ណែអូតែប៉ះអំប្រោមកចឹងចឹងហ៎ប្អូនអីឈ្មោះទីក្រុងហុងកុងអីចឹងតែថាគេនិពន្ធមកស្រឡាញ់ចិនចឹងគេនិពន្ធជាមួយចឹងចឹងស្រឡាញ់កូនចិនតែខ្ញុំកាត់មកអត់ចិនទេខ្មែរសតអើចឹងនិយាយចិនមែនចោះចឹងនិយាយតិចតិចអូតិចតិចហ្នឹងច្រើនមកណាចឹងអីនិយាយចិនពាក្យមួយដែលចាំក្នុងចិត្តព្រោះអីនេះអូពាក្យហ្នឹងអានេះចេះហ្នឹងបងប្រែហ្នឹងមកអត់ចេះចឹងខ្ញុំស្រឡាញ់នេះអូចាំគេអៀនគេមកថ្ងៃហ្នឹងមានសង្ឃឹមបាន100ដែលអាចនឹងគិតថាទៅវគ្គបន្ទប់មួយបងបានអីសម្រាប់ខ្ញុំគឺអីបើសិនជាអាចទៅដល់វគ្គក្រោយមួយគ្នាបានគឺអីបើសិនជាយើងធ្វើអីមួយបានសម្រេចតើតែយើងពីរនាក់ចូលគ្នាហើយ50 50ម្នាក់ខ្ញុំ50បង 50% គុំចូលគ្នា 100% បានលុយចែកគ្នាស្មើលេខមួយបងស្រីឆ្លើយសំលេខ10ចុះមិនមែនលុយចែកគ្នា70 30អីអរេយើងសង្ឃឹមស្មើគ្នាយើងចែកលុយស្មើគ្នាអត់ទេអានេះយើងនិយាយគ្នាហើយអញ្ចឹងអត់ទេឥឡូវចែកហើយចឹងយើង70បង 30 យើងទៅមុខក្រោយយើងពីរនាក់ចូលគ្នាបងបងអត់ដឹងថាអាហ្គេមក្រោយហ្នឹងហ្គេមក្រោយហ្នឹងគេត្រូវតម្រូវយើងធ្វើអីខ្លះហីចឹងទៅចង់ដឹងពីអ្នកឯងថាអ្នកឯងចេះអីខ្លះវិញស្រួលស្រួលយើងដឹងពីចំណុចខ្លាំងចំណុចខ្សោយនេះហើយចឹងអីក៏មិនចេះដែរខ្ញុំអីក៏ចេះដែរអូយច្រើនណាស់អូចឹងគេដាក់មកអូដើម្បីឈ្នះខ្ញុំសង្ឃឹមឈ្នះលុយច្រើនណាស់នេះយ៉ាគេសង្ឃឹមសង្ឃឹមនិយាយទៅយើងឈ្នះត្រូវតែយើងមានទំនុកចិត្តលើខ្លួនឯងអូខេហើយចុះជំនាញអីខ្លាំងជាងគេហ្មងឥឡូវហៅឲ្យបានមើលថាចេះច្រើនហ្នឹងហៅបាន5ជំនាញអញ្ចឹងញ៉ាំញ៉ាំមិញហ្នឹងហើយឯងនៅជំនាញអីទៀតទេនាងញ៉ាំវាច្រើនពេកនឹកអត់ចេញហ្នឹងបង4 4អញ្ចឹងមកណែនឹកអត់តាំងចេញចាំដល់វគ្គលេងយើងដាក់អារម្មណ៍លេងហ្មងអញ្ចឹងទៅយើងមិនដឹងចំណុចខ្លាំងចំណុចខ្សោយគ្នាណែនិយាយមកឥឡូវនិយាយបើថានិយាយចំណុចខ្លាំងអត់ចេញនិយាយចំណុចខ្សោយស្រួលបងស្រួលអូនឯងអត់អីទៅបងបន្ថែមវិញ
ហ្នឹងខ្ញុំត្រូវដឹងចំណុចខ្សោយខ្លួនឯងសួរបងជួយពេលខ្លះបងអត់ដឹងថាអានឯងមានចំណុចខ្សោយអីឧទាហរណ៍ថាបើយើងទៅហ្គេមបន្តមួយគ្នាទៅបងមិនដឹងថាជួយអានឯងមិនចេះអានេះប្រាប់ចំណុចខ្សោយបងវិញមកថាអានឯងអត់ទៅអីចឹងឧទាហរណ៍ខ្ញុំអត់ទៅឆាប់ចូលបានអីចឹងឯងចឹងហ្គេមចង់បងអ្នកស្ដាប់វិញហើយអានឯងអ្នកធ្វើតាមបងវិញអីចឹងណាអឺអីបើលេងហ្គេមគឺលក្ខណៈថាគ្រឿងស្ដាប់អីអីអាហ្នឹងខ្ញុំរៀងគណៈថារៀង focus ស្ដាប់ហ្នឹងហើយខ្ញុំចិត្តស្ដាប់ខ្ញុំអាចអីលក្ខណៈថាយើងស្ដាប់បានច្រើនហើយអនុវត្តគឺពេលខ្លះអាហ្គេមណាដែលវាពិបាកតាក់ទងនឹង IQ អីគឺអាហ្នឹងគឺខ្ញុំអត់ប្រើវិញអត់អីហ៎ជួយបានជួយបានអីហ៎មិនប៉ុណ្ណឹងឯងស្រីចុះឡោចុះឥឡូវបើអត់ដឹងពីចំណុចខ្លាំងបងអានឯងក៏បានដែរអានឯងប្រាប់ hobby អានឯងមកបងវិញតាអានឯង hobby ចូលចិត្តធ្វើអីអាហ្នឹងអានឯងខ្លាំងខាងហ្នឹងឯងតាលាប់ខ្ញុំចូលចិត្តអានអូចូលចិត្តអានច្រើនឆ្លាតប្រកែមកចូលចិត្តអានមិនថាចូលចិត្តអានឆ្លាតណាបងចុះអីទៀតចូលចិត្តអានណាចូលចិត្តធ្វើអីទៀតចូលចិត្តអានហើយចូលចិត្តលេង Facebookចូលចិត្ត Facebook បងអត់ចូលចិត្តទេអើឥឡូវមិនពីឥឡូវមិនពីឥឡូវគេចូលចិត្តអានចូលចិត្តលេង Facebook ហើយអើយតែហ្គេមណាគេដាក់ឲ្យណាអញ្ជួយលេង Facebook ឯងអូនគេមិនថាចូលចិត្តយើងដាក់ហ្នឹងទេឥឡូវ3ទៀតឥឡូវ3ទៀត5ហោះបាន5ចូលចិត្តអើយអាយគេអាមើលអា TikTok គេបត់ហូបអូបត់គេបត់ការអីឆ្នៃភាពការធ្វើអីហ៎ណាបត់បន្ទប់ហ្នឹងហើយនឹងខ្ញុំចិត្តអាបត់ការនឹងហើយតោះមកយកទៅតាំងបន្ទប់នឹងខ្ញុំចិត្តចំណុចមួយដែរបន្ទប់តែងមួយទៀតដេកัวបន្ទប់យកទៀតនេះឃើញខាងអីដល់ខ្ញុំមានរដ្ឋបាលតែខ្ញុំចិត្តចិត្តដេកัวបើខាងនេះទី3ខ្ញុំគាត់ថាគាត់ជាមនុស្សឆ្លាតមនុស្សឆ្លាតដោយសារតែគាត់ចូលចិត្តអានសភុចូលចិត្តអីចឹងបាទក៏សង្ហាហើយឈៀងព្រោះយើងแฟนគាត់ជួយមកជួយទាំងអស់គ្នាទាំង3នាក់ហ្នឹងជួយមកនិយាយពីសម្រាប់3នាក់ហ្នឹងអត់អាចបែងចែកណាម្នាក់បានទេបងបើខាងទី3បានសួរគាត់ថាគាត់ប្រកែអីខ្លះឬក៏គាត់មានចំណុចខ្សោយអីខ្លះដើម្បីយើងដឹងពីចំណុចខ្សោយគ្នាទៅយើងសួរទៅវគ្គបន្ទាប់អីចឹងណាបងប្រាជ្ញាថានឹងជួយ idol ឲ្យឈ្នះអូខេសួស្ដីមកទៀតអូខេអរគុណចានឥឡូវនេះឃើញថាតាមរយៈការជួប dating មិនមានអារម្មណ៍ដែរនៅទាំង3ចាប់ដើមពីបងស្រីទី1មានអារម្មណ៍ថាសบายផ្លែកព្រោះដែរអញ្ចឹងដែនអញ្ចឹងពីមុនមកអូបងនិយាយថាអូនអត់ធ្លាប់មានសង្សារធ្លាប់ប៉ុន្តែអឺមែនដែររបៀបអញ្ចឹងអូនៅក្នុងកម្មវិធីណាបងស្រីទី2ខ្ញុំផ្លែកហើយសบายចិត្តហើយអៀនអូខ្ជិលទេបងតាខ្ញុំអាយអៀនហើយផៃយាយអាចងចេញមែនយាយអាចងចេញគឺអត់ចេញតែម្ដងអត់ទេតែមិនឃើញអូនឆ្លើយសំណួរបានច្រើនតាបាទโอเคចុះអ្នកសួរសំណួរវិញណេអូខ្ញុំសុបាយចិត្តហ្មងសុបាយចិត្តបើតែសារភាពមើលពេលដែលសួរសំណួរបៃខារីទាំង3ហ្នឹងខ្លួនឯងភ័យខ្លួនឯងអត់ទេពួកគាត់មានបរិទ្ធមើលឃើញខ្លួនឯងភ័យណាភ័យហ្មងភ័យមិនបានភ័យយើងអ្នកសួរគេសោះអត់ទេយើងអៀនគេឃើញនារីនារីស្អាតស្អាតចឹងអូខេតាឥឡូវស្អាតឬក៏មិនស្អាតឆ្លាតឬក៏មិនឆ្លាតនឹងវគ្គនេះដឹងហ៎ចា៎ពួកអីបងប្អូនទស្សនិកជនអស់គ្នាក៏ពងតអត់មើលដែរថាតើនៅក្នុងវគ្គដ៏ពិសេសមួយនេះនេអូននឹងសម្រេចចិត្តជ្រើសរើសយកបាយខានារីមួយណាដើម្បីបន្តទៅកាន់វគ្គ Cup Pool Game ពួតដៃគ្នាលេងហ្គេមរបស់យើងដើម្បីយកទៅប្រាក់ដល់ទៅ4លានរៀលឯណោះអូខេអញ្ចឹងដើម្បីត្រៀមខ្លួនហើយនៅអូខេបើអត់បានទៅកុំអាយអត់សុខចិត្តណាចា៎សូមប្រកាសបាយខានារីដែលមានឱកាសទៅវគ្គបន្តបាន
គឺអឺបាក់និយាយទៅខ្ញុំពិបាកសម្រាប់ចិត្តមែនទែនតែធ្វើមកកម្មវិធីតម្រូវឲ្យម្នាក់អញ្ចឹងអញ្ចឹងកុំអើសពន្ធចិត្តកំខឹងខ្ញុំអីខ្ញុំអឺគេតួកំខឹងគេហីចឹងបៃខាន់ឌីដែលអាចទៅបន្តមកខ្ញុំបានបៃខាន់ឌីទី2អូអបអបសាទរសែងលីសាណាផងដែរចាលីសាពេលនេះសាដែរណាអត់ទេស្នេហ៍អូស្នេហ៍សាមួយទៅបាត់ហើយព្រោះខ្ញុំចង់ឃើញនឹងមានសា2អូខេជួបសោកស្ដាយសម្រាប់អូនស្រីទាំងពីរដែលមិនអាចបន្តយ៉ាងណាក៏យើងមាន express ជូនដូចគ្នាអរគុណសម្រាប់ការចូលរួមថ្ងៃនេះច្រើន sorry ចឹងអរគុណទៅវិញបាយកុំគេដែរសម្រាប់បាយកុំទី2ដែលមានឱកាសទៅវគ្គបន្តយើងបានដឹងថាតើគាត់រួមគ្នាជាមួយតារាវិទ្យុអាចយកថវិកាពីកម្មវិធីបាន1លានឬក៏4លានសូមពេលសម្រាប់មួយ question let's get it oh I'm stunned ooh sap អបអរសាទរនៅក្នុងវគ្គនេះមិនតន់ដឹងដល់ឡាយថាតើនៅក្នុងការកំណត់លក្ខន្តិកៈដើម្បីទទួលបានមួយលានឬក៏4លានហ្នឹងយើងកំណត់បែបណាដូច្នេះសូមជួយមកបងប្អូនទាំងអស់គ្នាទស្សនាលក្ខន្តិកៈទាំងអស់គ្នាវគ្គ Couple Game គឺជាវិញ្ញាសាចុងក្រោយនៃកម្មវិធីនៅក្នុងវគ្គនេះផងដែរបេក្ខជនឬបេក្ខនារីត្រូវចាប់ដៃគ្នាជាមួយតារាកិត្តិយសដើម្បីប្រកួតក្នុងវិញ្ញាសា Game ដើម្បីឈ្នះរង្វាន់ពីកម្មវិធីអ្នកទាំងពីរត្រូវលេង Game ចំនួន2ជុំសម្រាប់ការទទួលបានជ័យជំនះក្នុងជុំទី1ពួកគេនឹងទទួលបានទឹកប្រាក់1លានរៀលហើយបើសិនជាទទួលបានជោគជ័យទាំង2ជុំពួកគេនឹងទទួលបានទឹកប្រាក់សរុប4លានរៀលក៏ប៉ុន្តែបើសិនជាពួកគេបរាជ័យក្នុងជុំទី1វិញនោះពួកគេនឹងបាត់បង់ឱកាសនៅក្នុងការឈ្នះទឹកប្រាក់4លានរៀលយ៉ាងណាមិញពីកម្មវិធីនឹងផ្តល់ឱកាសមួយទៀតឲ្យពួកគេលេងម្ដងទៀតនៅក្នុងជុំទី2នេះដើម្បីទទួលបានឱកាសឈ្នះទឹកប្រាក់ចំនួន1លានរៀលបាទអញ្ចឹងនៅក្នុងវគ្គនេះផងដែរវិញ្ញាសារបស់យើងគឺមានឈ្មោះថារងពំកលាតស្លែយោយកបសេរីជូតណាវិញ្ញាសាគេដឹងអត់ថាត្រូវធ្វើអីដឹងខ្លះខ្លះហើយណាអូខេអញ្ចឹងបញ្ជាក់ជូនបន្តិចដល់សាមគ្គីថាប្រាក់ថាអត់តន់យល់ដល់ឡើយអញ្ចឹងនៅក្នុងហ្គេមមួយនេះដែរគឺតម្រូវឲ្យអ្នកទាំងពីរនៅក្នុងជុំទី1នេះធ្វើយ៉ាងណាក៏ដោយយកទៅប្រាក់ឲ្យបាន1លានរៀលនៅក្នុងការឈ្មោះទៅកាន់ដំណើរទៅរក1លានរៀលហ្នឹងគឺទី1ត្រូវតែរំសិនបន្ទាប់ពីរំហើយពេលដែលរំស្រួលរំញាក់រំចារំតាមចង្វាក់ភ្លេងដែលក្រុមងារបានធៀបពេលដែលភ្លេងចប់ស្ងាត់ភ្លាមគឺអ្នកទាំងពីរចាប់ផ្ដើមដំណើរការឲ្យហើយយើងមានរយៈពេលជូនចំនួន2នាទីកន្លះអញ្ចឹងនៅក្នុងការលេងហ្នឹងគឺទាំងពីរនាក់ចាគឺត្រូវតែតោងគ្នាហើយដាក់ខាងស្រីដាក់ជើងនៅលើខាងប្រុសចាហើយត្រូវតែធ្វើដំណើរពីទីតាំងទី1ទៅកាន់ទីតាំងទី2ដើម្បីអីនេះពំផ្កាស្នែរបស់យើងចាទៅដាក់នៅក្នុងថូនោះឲ្យបានចំនួន3ផ្កាក្នុងរយៈពេល2នាទីកន្លះហ្នឹងបើសិនជាអាចបាន3ផ្កាមុននាទីបញ្ចប់ឬក៏ត្រឹមនាទីយើងនឹងមានឱកាសបន្តទៅកាន់វគ្គមួយទៀតគឺ4លានរៀលតែបើសិនជាអស់ម៉ោងហើយធ្វើអត់បានផ្កាកន្លះ3ទេគឺយើងអោះឱកាសនៅក្នុងការទទួលបាន4លានរៀលហើយ Do you understand យល់បងយល់អូខេតាត្រៀមអូខេត្រៀមហើយណាអូខេ1 2 3 Song playโอเคนะ
ខេអូខេអត់បើឡាមិចដាក់កាឲ្យចូលឲ្យចូលថោឲ្យចូលថោដាក់ចូលថោអូខេតោះតោះកន្លះនេះហើយត្រឡប់មកវិញសំអាតដួលណាតដួលយើងមកវាហើយណែតោះមួយទៀតកាកន្លះទី2 What អូណូអូតោះទៅវិញពីចាតោះមកជួបកុំឲ្យរបត់ជើងរបត់ជើងចាបបឡាមិចដាក់អូខេដាក់ចូលធោអូខេបានមួយទៀតហើយពីរហើយសល់មួយទៀតអូមើលទៅអ្នកទាំងពីរទៅជិះលឿនមែនតើសល់មួយទៀតសល់មួយនាទីកន្លះទៀតទៅខ្ញុំគិតថាអូខេចាប៉ុន្តែគេលោកខាងស្អីរបូតជើងអីអត់សិតទេអូខេអូខេអូខេហាអូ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 នេះរអាក់រអួលបន្តិចនៅក្នុងការកន្លះទី3នេះមួយនាទីជាងទៀតអូអូយ៉ាប់លំខោណាអូខេអបសាទរអូខេអបសាទរនេះគឺបញ្ចប់ទៅក្នុងនាទីដែលសល់គឺមួយនាទី13វិដូច្នេះទទួលបានទឹកប្រាក់1លានរៀលយេបាទប៉ុន្តែ4លានរៀលក៏មិនប្រកាសថាស្រួលដូចបែបនេះដែរចង់ដឹងថាតើ4លានរៀលមានអ្វីឧបសគ្គបន្តទៀតបាទយើងទៅទស្សនាជីបន្តអូខេអញ្ចឹងនៅក្នុងវគ្គនេះវិញ្ញាសារបស់យើងគឺតម្រូវឲ្យអ្នកទាំង2លេងនាទីដដែលទេ2នាទីកន្លះដដែលប៉ុន្តែការឆ្លាស់គ្នានៅក្នុងការយកការវិញម្ដងមិញគឺបែកដដែលយូរអ្នកយកសុទ្ធបាទចុះលើនេះយើងឆ្លាស់គ្នាម្ដងនីអូនីអូម្ដងលីសាទៅអូខេហើយរយៈពេលរបស់យើងទៅដដែលទីហើយយកបាន8ផ្កាកន្លះបាទនៅក្នុងការអោនខំផ្កាគឺមិនតម្រូវឲ្យខ្លុំអាសាចាញ់ឡើយបើថាយើងអោនទៅបែបម៉េចគឺអញ្ចឹងណាអូខេឃ្លៀឃ្លៀសេតអាប់អូ set up ទៀត Okay music pray aha 1 2 3 let's start Okay some play Okay សុំក្បាច់យ៉ាលះមកកូន Let's get it Yeah Okay let's go តោះ2នាទីកន្លះចាប់ផ្ដើមហើយទាំងពីរអ្នកណែនាំខាងមុនបាទមកគ្នាតោះគេមុនក៏បានដែរអូខេខាងផ្លុំខាងផ្លុំធ្វើបានលឿនបំផុតប្រហែល10នាទីច្រើនហើយអូខេតោះយើងទៅលឿនតិចការលឿនពេកវាល្អរបូតជើងបាត់ណាអស់សិតណាអូខេដល់មួយប្រយ័ត្នតិចប្រយ័ត្នតិចណាយកអស់កន្លះនាទីហើយអូខេល្អអូខេមកអូអត់ចូលអត់ចូលទៅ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 ណាយើងសល់ការច្រើនណាព្រោះមែនអត់ទេអូយយយយយចូលមកចូលចូលមកចូលចាលីសាហៀងស្ទើតិចតិចអូធាក់មកទៅហើយត្រឡប់មកជើងទៀតតោះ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 លឿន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 លីសាដដែលលីសាដដែលណាព្រោះមែនខ្លួនគាត់បានទេទៅសល់មួយទីចុងក្រោយតែប៉ុណ្ណោះអូខេតោះលីសាលឿនតិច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 អឺបាក់បាក់បាក់ទៀត
មិនទេ50វិចុងក្រោយអ្នកទាំងពីរសូមពន្លឿនការធ្វើបន្តិចណាបាក់ទៀតហើយមួយជុំមួយបាក់ចាប់ហើយលីសាមិញមមល្អដាក់ទឹកដាច់ប៉ាត់38វិចុងក្រោយអូសង្ឃឹមឬមិនសង្ឃឹមទេបរិទ្ធនៅក្នុងជុំទី2នេះ8ការទុំតបាន1លេខ2ខ្ញុំត្រូវទៀតអូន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 ូទៅទៅទៅមិនចូលទេមកមុខវិញមកមុខវិញមកមុខវិញ20វិចុងក្រោយអស់ពីងពីងពីងអូចុះទៅចូលចូលអូខេចូលទៅអូទៀតមកវិញមកវិញមកវិញ15វិចុងក្រោយត្រៀមរាប់ចូល10 9 8 7 5 4 3 2 1អស់មកទៅហើយចូលរួមសម្រាប់អ្នកទាំងពីរយកមូលលានរៀងមិនបានឡើយអាមកចូលទៅបានមកបានមកលឿនអូខេអញ្ចឹងសម្រាប់បើសម្រាប់សម្រួលមកវិញទីអ្នកទាំងពីររួមគ្នាបានតែទឹកប្រាក់ចំនួន1លានរៀងតែប៉ុណ្ណោះអូខេចាមិនដាលីសាទុកឲ្យនៅក្នុងមិញនិយាយរួមមកគ្នាពាក់ប្រេសផងពីលេងហ្គេម racing game មកខំពោតផងឲ្យផងឥឡូវមកដល់ពេលនេះខំផ្កាទៀតឥឡូវមិនសូវពេញមាត់ឥឡូវមិនសូវពេញមាត់ទៀតអូខេអញ្ចឹងជិតមិញម្ដងទៀតបាទថាវិការដែលអ្នកទាំងនេះអ្នកទាំងពីររួមគ្នាលេងមិញមិញនេះគឺបានចំនួន1លានរៀលអស់ទៅទៅបើជាជុំទី2ធ្វើមិនបានល្អប៉ុន្តែយ៉ាងណាទឹកប្រាក់ត្រឡប់ទៅវិញមិនមែនដៃទៅទេណាហ្នឹងហើយបាទចាអូខេឥឡូវសួរទៅសាវិញដោយសារតាតង់ទី1គឺតារាគេយល់គាត់អ្នកពួកអំសតអញ្ចឹងដល់ពេលពំខ្លួនឯងមានអារម្មណ៍មិនដែរមិញបបាក់ខ្លាំងបងហើយអាពេលយកទៅដាក់ក្នុងថតវិកានបាទយកសក់ខ្ញុំវែងផងខ្ញុំអាថ្មីហ្នឹងផងបាញ់ណាមិញបងទុកចិត្តអត់ចង់បានណាបងសុំថាបបោះទីសក់ហ្នឹងជប់ក្រោយចេះកុំឲ្យពិបាកទៅសក់តែបងខ្លាំងណាស់ឈឺអូខេចុះនេះអូវិញមិនដែរពេលដែលដៃគូរបស់យើងគាត់ព្យាយាមធ្វើដែរប៉ុន្តែបាក់ផ្កាផងអីផងអត់អត់អីទេបងអត់អីទេដោយសារតែយល់ពីផមបាក់ដល់គាត់ដែរគាត់សក់វែងនេះគាត់ពេលងាកចិត្តទៅញៀនបាក់ដែរប៉ុន្តែបាក់យើងមិនហូរយើងសក់អត់ដែរអូខេមិនខ្វល់ទេហើយក៏អរគុណសម្រាប់អ្នកទាំងពីរសម្រាប់ការចំណាយពេលវេលាចូលរួមមកកាត់បរិយាកាសរីករាយជូនទៅដល់បងប្អូនទាំងគ្នាសង្ឃឹមថានឹងពេញចិត្តនឹងអេពីសូតមួយនេះហើយយើងនឹងព្យាយាមរកអ្វីដែលថ្មីថ្មីប្លែកប្លែកជាបន្តទៀតនៅសប្តាហ៍ក្រោយក្រោយចា៎អរគុណបងប្អូនទាំងគ្នាសម្រាប់ការទស្សនានៅក្នុងសប្តាហ៍មួយនេះជួបគ្នាសប្តាហ៍ក្រោយបន្តទៀតនៅពេលនេះយើងខ្ញុំតគ្នានឹងរួមទៅក្រុមការងារនៅក្នុងកម្មវិធី 1 2 3 Express សូមអរគុណសូមគោរពលា